បន្តមករឿងរ៉ាវដែលប្រជាពលរដ្ឋចាប់អារម្មណ៍នៅលើបណ្ដាញសង្គម Facebook វិញម្ដងរឿងដំបូងនេះខ្ញុំជំរាបជូនលោកនាងអំពីលោកឯកអគ្គរដ្ឋទូតសំទូឯកអគ្គរាជទូតជប៉ុនដែលណែនាំឲ្យបង្កើតនៅវាំងនូនបៃតងជុំវិញផ្ទះដើម្បីកាត់បន្ថយនៅកម្ដៅលោកនាងសូមអញ្ជើញទស្សនានៅវីដេអូដែលលោកឯកអគ្គរាជទូតលោកបានព្យាយាមនិយាយជាភាសាខ្មែរពន្យល់ទៅកាន់បងប្អូនប្រជាពលរដ្ឋជំរាបសួរនៅប្រទេសកម្ពុជាកុំដៅឡាងគដៅគោះពីទាំមេតាហើយគ្រូសងអប់រំកោបាំងចាត់ប៊ីធានាកាដាំបៃបងខាឈ្មោះគឺផ្សេងផ្សេងដៅគដោម៉ោងសាក់សានឹងបានទឹកនោទីត្រីសាទីរណាជាដៅជំនាញនៅ Japan クラビーガーバントゥクプロジアチョンニムテブベアノンバイトンノスオンチバクテルアキエベアノンバイトンクジャガダンルカチアトボアノクバイポンウォイダンバイポントイポンギュプレアトゥクチャクチョポントゥクネンガピアガランコンダーボントゥクユンクニョンダンダンダンプカアサカオムレアネントロソクジャダンダイトブアオイムートトロチアフネクポンダイダウプロテクカンプチアミエンルカチアボアバイプナクラソンプロジアチョンカンプチアテンオッホンチュンピサートゥク青いバンチラウンダンバイソクペアプルオーソモブチョムリアプソបាទលោកនាងជាទីមេត្រីគួរចាប់អារម្មណ៍មែនទែនការលើកឡើងរបស់លោកឯកអគ្គរាជទូតជប៉ុនប្រចាំនៅក្នុងទឹកដីប្រទេសកម្ពុជាជាញឹកញាប់លោកតែងតែចេញសារផ្សេងផ្សេងទាក់ទងនឹងបរិស្ថានថង់ប្លាស្ទិកផ្សេងផ្សេងដើម្បីជួយសម្រួលដល់បរិស្ថានឬក៏ជាសារទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរក្នុងការចូលរួមក្នុងការអភិរក្សឬក៏ជួយដល់បរិស្ថានផងដែរនៅថ្ងៃនេះវីដេអូថ្មីមួយទៀតលោកឯកអគ្គរាជទូតបានព្យាយាមនិយាយជាភាសាខ្មែរដោយបានប្រាប់អំពីការរស់នៅរបស់ប្រជាជននៅជប៉ុនដែលដើម្បីការពារទៅនឹងអាកាសធាតុក្តៅនៅជប៉ុនលោកបានបង្ហាញយ៉ាងមិញយ៉ាងនេះដើម្បីទប់ទល់នឹងកម្ដៅដើម្បីបន្ថយកម្ដៅចូលមកផ្ទះរបស់ពួកគេប្រជាជនរបស់ជប៉ុនគេដាំដើមផ្កាគេអាចរុក្ខជាតិវល្លិនៅចិត្តបង្អួចនៅចិត្តជញ្ជាំងយ៉ាងហោចវាធ្វើឲ្យកាត់បន្ថយកម្ដៅនេះម្យ៉ាងដែរបើសិនជាបងប្អូននៅក្នុងប្រទេសកម្ពុជាយើងអាចធ្វើបានយើងមានរុក្ខជាតិវល្លិច្រើនណាតែអាចដាំបានទាំងផ្កាក៏មានផ្កាបែបវល្លិដែរដូចវល្លិដូចយើងរនោងនោងឯសំទុះរនោងនោងហើយនឹងរុក្ខជាតិវល្លិមួយចំនួនជាច្រើនទៀតដែលបងប្អូនអាចដាំបានស្លឹកបាយក៏ដាំស្លឹកបាយក៏មានជាលក្ខណៈរុក្ខជាតិវល្លិដែរដាំ passion ក៏ជាលក្ខណៈរុក្ខជាតិវល្លិដែរយើងអាចដាំនៅតាមជញ្ជាំងផ្ទះយើងឬក៏មុខផ្ទះយើងឲ្យបានក៏បានដែរមានដើមមៀនទៀតបាទដើមមៀនក៏មានដើមមៀនប្រភេទវល្លិដែរដែលអាចបងប្អូនដាំនៅខាងមុខផ្ទះរបស់បងប្អូនទៅបានជាមូលបន្ថែមទៀតនេះជាការចូលរួមចំណែកមួយដ៏ល្អមែនទែនសម្រាប់លោកឯកអគ្គរាជទូតជប៉ុនដែលបានខ្នះខ្នែងនិងគិតគូរអំពីស្ថានភាពសុខភាពក៏ដូចជាបរិស្ថាននៅក្នុងប្រទេសកម្ពុជាដែរអរគុណលោកឯកអគ្គរាជទូតចំពោះទឹកចិត្តរបស់លោកយើងបន្តមករឿងរ៉ាវ
បន្តទៀតតាក់ទងទៅនឹងរឿងកីឡាករផ្ដាល់វិញម្ដងកីឡាករគុណខ្មែរវងណយរស់នៅក្នុងស្ថានភាពក្រខ្សត់គឺថាមួយរយៈនេះប្រហែលថ្ងៃមួយនេះគឺថាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានចែករំលែកតគ្នាយ៉ាងច្រើនអំពីការរស់នៅយ៉ាងលំបាករបស់កីឡាករវងណយលោកនាងសូមអញ្ជើញទស្សនានៅរូបភាពដែលក្រុមការងារយើងបង្ហាញមកសិនចាំខ្ញុំនឹងជម្រាបជូនបន្ថែមអំពីកីឡាកររូបនេះបាទកីឡាករប្រដាល់វងណយធ្វើឲ្យមហាជនមានការអាណិតអាសូរជាខ្លាំងដោយសារតែមានជីវភាពក្រីក្ររហូតជ្រកក្នុងផ្ទះដែលមានដំបូលធ្លុះធ្លាយបើទោះបីជាជីវភាពក្រីក្រខ្សោះខ្សត់យ៉ាងណាក៏ដោយក៏នៅតែអាងថាលោកនឹងបន្តធ្វើអំពើល្អដើម្បីកិត្តិយសកីឡាខ្មែរនិងសង្គមជាតិបាទវងណយនេះជីវភាពគាត់តាំងពីដើមមកគឺថាអត់ប្រែប្រួលច្រើនទេគាត់នៅតែស្ថានភាពដណ្ដាបក្នុងចំណោមកីឡាករខ្មែរទាំងអស់គឺគាត់មួយរូបដែរដែលជាកីឡាករក្រីក្រមិនមានជីវភាពធូរធារអីទេពិបាកក្នុងការបើទោះបីជាគាត់ជាកីឡាករជើងខ្លាំងក៏ដោយរឿងកីឡាករក្រីក្រនៅក្នុងស្រុកខ្មែរនេះដូចអត់មានអីចម្លែកទេនៅក្នុងសង្គមរបស់យើងគឺថាជាញឹកញាប់បងប្អូនតែងតែឃើញកីឡាករលំបាកជាច្រើនដែលគាត់មិនមានជីវភាពប្រសើរទេបើទោះបីជាគាត់ជាកីឡាករលំដាប់កំពូលនៅក្នុងប្រទេសកម្ពុជាក៏ដោយប៉ុន្តែស្ថានភាពនៃការរស់នៅរបស់គាត់គឺលំបាកវងណយជាកីឡាករមកពីប៉ៃឡិនអ្នកប៉ៃឡិនកាលានេះគេឲ្យរាសនាមថាកូននាគឆ្លងដែនកីឡាកររូបនេះប្រកែកខាងប្រើកែងកែងគាត់ប្រកែកការឲ្យវាយតាំងពីតូចមែនមិនតូចប្រហែលតែតាំងពីនៅកុមារភាពមែនវាយខ្ទង់4 5 10នឹងខ្ញុំឃើញវងណយឡើងវាយទៅហើយតាំងពីខ្ញុំនៅតូចតូចដែរនឹងនៅក្មេងក្មេងពួកមើលប្រដាល់ទាំងពីនៅដាស្រាប់ណាអត់ទាំងពីនៅតូចតូចម៉េះអញ្ចឹងមើលប្រដាល់ឃើញឃើញកីឡាករវងណយកីឡាករនេះគឺជាកីឡាករចិត្តខ្លាំងតាំងពីដើមមកបើ10ឆ្នាំជាងមុនគឺថាឲ្យតែវាយនឹងគឺថាមិនខ្លាចគូប្រកួតទេគឺដឹងតែដើរចូលតែម្ដងហើយមិនខ្លាចតែម្ដងហើយកីឡាករនឹងគឺប្រកែប្រើកែងដៃគូសុតស្វាងរបស់ស្វិតស្វាងរបស់កីឡាករវងណយនេះគឺកែរំចង់កែរំចង់គឺឲ្យតែជួបវងណយមិនដែរចេះឈ្នះប្រមាណនេះគឺភាកច្រើនចាញ់ពីព្រោះកែរំចង់កីឡាករប្រើកម្លាំងវាយចូលរៀងកំរោលបន្តិចហើយវងណយកីឡាករប្រើកែងហើយគាត់កែងល្អអញ្ចឹងកែរំចង់ឲ្យតែប៉ះជាមួយវងណយនឹងដឹងតែបាក់បានន័យថាដឹងតែបែកឈាមពេញមុខឬក៏ចាញ់វងណយកែរំចង់ប៉ះជាមួយកីឡាករផ្សេងផ្សេងអាចផ្ដួលកីឡាករឬក៏មានសន្ទុះខ្លាំងមែនទែនប៉ុន្តែប៉ះជាមួយវងណយគឺចាញ់ខ្លាចកែងវងណយតែម្ដងពីរបីប្រកួតជាប់គ្នាចាញ់វងណយរហូតនេះប្រវត្តិនៃការប្រកួតអញ្ចឹងគាត់ជាដៃគូសុតស្វាញជាមួយនឹងកែរំចង់ណាកែរំចង់ចង់ផ្ដួលវងណយណាពីមុនគឺថាប៉ុន្តែចាញ់វងណយជាបន្តបន្ទាប់ដោយសារតែកែងរបស់វងណយនេះឥឡូវនេះកីឡាករកាន់តែមានវ័យចំណាស់ទៅហើយវ័យរៀងមិនចាស់ខ្លាំងទេគឺថាកាន់តែរៀងជ្រេតបន្តិចកម្លាំងក៏ធន់ថយដែរបើសិនជាការខ្វះការហ្វឹកហាត់ឥឡូវកៅរំចង់ឡើងគីឡូពី7ទៅខ្ទង់8ហើយឥឡូវនេះពូឡើងគីឡូខ្លាំងមែនទែនហើយវងណយក៏អញ្ចឹងដែរហ្វឹកហាត់មិនសូវចដិតដល់ហ្នឹងក៏ឡើងគីឡូដែរហើយកម្លាំងក៏មិនសូវខ្លាំងដូចមុនដែរមិនដែរកីឡាកររូបនេះគឺជាកីឡាករលំដាប់កំពូលនៅក្នុងស្រុកអៀងដែរយើងអាចនិយាយបានដែរពីព្រោះវងណយនេះគឺថាកីឡាករចិត្តខ្លាំងហើយនឹងមានក្បាច់របស់គាត់នឹងអាចសម្លាប់គូប្រកួតមានន័យថាអាចផ្ដួលគូប្រកួតបានដោយស្រួលបើសិនបើគាត់អត់ហាត់បានត្រឹមត្រូវនិងប្រើកម្លាំងបានល្អបាទឥឡូវនេះស្ថានភាពរបស់គាត់
រស់នៅហ្នឹងគឺលំបាកតាំងពីដើមហ្នឹងវងណយតាំងពី10ឆ្នាំមុនក៏អញ្ចឹងឥឡូវក៏នៅតែអញ្ចឹងដែរគឺអត់មានប្រែប្រួលច្រើនទេគឺបន្តែគាត់នៅតាមសកម្មភាពរបស់វងណយបានចូលរួមក្នុងកិច្ចការសង្គមច្រើនវងណយទោះបីជាគាត់ក្រគាត់មិនសូវមានលុយអីច្រើនរកបានផ្ដល់ឡើងម្ដងបានមួយលាន2លានហ្នឹងជូនការបាយទៅដេទៅមើលទៅមុខរបួសហ្នឹងមិនគាត់ផងប៉ុន្តែកីឡាកររូបនេះឆ្លៀតសំលុយខ្លះបានមកពីការប្រកួតឬក៏ដើររៀងជាតាមសប្បុរសជននឹងទៅជួយក្មេងកំព្រាទៅជួយសិស្សក្រីក្រឲ្យជាដើមដើម្បីឲ្យទទួលបានការសិក្សាផងដែរនេះជាប្រវត្តិខ្លះៗតទៅនឹងកីឡាករវងណយនឹងហើយនៅពេលបច្ចុប្បន្នកីឡាកររុកនេះរៀងធ្លាក់កម្លាំងមិនតិចដោយសារតែប្រហែលជាខ្វះការវឹកហាត់របស់គាត់មិនមានពេលយ៉ាងណាដោយសារជីវភាពអីផងហើយក៏ស្ថានភាពយ៉ាងណាទេឥឡូវនេះរៀងធ្លាក់កីឡាកររុកនេះហើយមិនដឹងថាដោយសារអ្វីរបស់គាត់ម្ល៉េះហើយតាមរយៈរូបភាពទាំងអស់នេះយើងគ្រាន់តែចង់បង្ហាញអំពីជីវភាពរបស់កីឡាករយើងគាត់នៅស្ថានភាពគឺដណ្ដាបមែនទែនប៉ុន្តែខ្ញុំគ្រាន់តែចង់ជំទាញចំណាប់អារម្មណ៍របស់បងប្អូននៅពេលខ្លះក៏ធ្វើត្បិតទៅកីឡាករយើងទទួលស្គាល់ថាជីវភាពរបស់ពួកគាត់ពិបាកមែនបើពិធីបនឹងកីឡាករគេខ្លះអីចឹងនៅស្រុកគេក៏មានដែរកីឡាករដែលមិនសូវខ្លាំងក៏មិនសូវជាមានជីវភាពអីទូទាអីដែរក៏ពិបាកលំបិនដូចតែយើងដែរទេប៉ុន្តែគ្រាន់តែថាកីឡាករលំដាប់កំពូលកំពូលស្រុកគេនឹងគឺរៀងទូទាដូចនៅថៃគេមានប៊ូខៅប៊ូខៅនឹងល្បីស្ដេចបដនៅស្រុកថៃឯងគឺថាប្រកែមែនទែនគាត់ហើយជាអ្នកមានគាត់បើដែរជីវភាពនឹងគឺថាមិនឲ្យពិបាករស់នៅទេអញ្ចឹងមានការរស់នៅផ្សេងផ្សេងគ្នាប៉ុន្តែខ្ញុំចង់ទាញចំណាប់អារម្មណ៍បងប្អូនថាអីយ៉ាងណាក៏ដោយដើម្បីក៏មានកីឡាករខ្មែរខ្លះនឹងគាត់អត់មានបានលុយច្រើនពីការបដមែនប៉ុន្តែគាត់មានគំនិតច្នៃប្រឌិតជួនកាលគាត់មានមុខរបរគាត់មានចំណេះបន្ថែមទៀតគាត់រកមុខរបរបន្ថែមយកឈ្មោះគាត់ដែលល្បីនៅក្នុងវិស័យបដលហ្នឹងគាត់ទៅបើកហាងបោកអ៊ុតដូចសេនមុនធែនបោកអ៊ុតនេះគាត់មានសេនមុនធែនបោកអ៊ុតដែរបងប្អូនដែលគាំទ្រសេនមុនធែនគាត់មានកន្លែងបោកអ៊ុតមួយតាមតែខ្ញុំដឹងកន្លងមកអ៊ុតពុធងហ្នឹងក៏ធ្លាប់ដែរប៉ុន្តែបរាជ័យទៅវិញមិនបានជោគជ័យគាត់ធ្វើលក់នំប៉័ងលក់ពីហ្សាតាមផ្លូវហ្នឹងប៉ុន្តែគាត់ដោយសារយកឈ្មោះគាត់ទៅប្រាប់ដែរប៉ុន្តែដូចមិនជោគជ័យទាល់តែសោះយ៉ាងណាមិញប៉ុន្តែមានកីឡាករមួយចំនួនគាត់បានប្រើអាជីពរបស់គាត់រហូតដល់គាត់មិនពឹងផ្អែកទៅលើការបដលទៅមុខទេគាត់ឆ្នៃគាត់រកស៊ីមុខរបរផ្សេងផ្សេងដើម្បីអាចឲ្យគាត់អាចរស់នៅបានដោយសមរម្យដែរមួយចំនួនមានប្រវត្តិកីឡាករខ្លះដូចធុនសភាមួយខ្ញុំសរសើរគាត់គាត់មានគំនិតឆ្នៃប្រឌិតច្រើនគាត់អាចសមលុយបានច្រើនអញ្ចឹងវាអាស្រ័យទៅលើកត្តាបុគ្គលហើយពីព្រោះថាខ្ញុំសូមនិយាយដោយស្មោះទៅជួនកាលអ្នកបដលខ្លះគាត់មិនសូវបានគិតគូរពីពេលដែលគាត់បដលបានអញ្ចឹងឈ្នះពានម្ដងបាន5,000ឬក៏បានលុយច្រើនអីអញ្ចឹងទៅគាត់មិនសូវចេះសំឬក៏ឆ្នៃអីចាយតែមួយផ្លេតហ្នឹងគឺអស់ទៅវិញហើយអញ្ចឹងទោះតែមានគំនិតខ្លះដែរទើបអាចសល់លុយមិនថាតែអ្នកបដលទេតារាក៏អញ្ចឹងដែរនរណាក៏អញ្ចឹងដែរតែអត់គំនិតហ្នឹងគឺមិនឆ្នៃបន្ថែមហ្នឹងគឺយើងអាចនឹងធ្លាក់ក្នុងខ្លួនក្រច្រើនប៉ុន្តែស្ថានភាពវងណយគឺគាត់លំបាកហើយដោយសារតែការគាត់គ្មានជំនាញអីផ្សេងពួកដឹងគ្នាបដលតាំងពីតូចមិនដឹងទៅរកមុខរបរអីខ្លះក្រៅពីបដលទេពិបាកដែរអរគុណលោកនាងរឿងបដលនិយាយដល់រឿងបដលនេះរឿងបែកអូស្ទឹងបន្តិចពីព្រោះថាអ្នកមើលបដលអញ្ចឹងដឹងច្រើនខ្លះដែរមិនច្រើនប្រមាណដឹងខ្លះអញ្ចឹងបញ្ចប់រឿងវងណយប៉ុណ្្នឹងទៅព្រោះតែនិយាយច្រើនទៀតវងណយមានរឿងច្រើនណាស់តកតទៅនឹងការបដលយើងបន្តមើលរឿងតាក់ទងទៅនឹងរឿងក្មេងប្រុសម្នាក់ប្រគំឧបករណ៍តន្ត្រីបុរាណធ្វើឲ្យមានការចែករំលែកវីដេអូស្តីអំពីក្មេងប្រុសម្នាក់រៀនប្រគំតន្ត្រីបុរាណខ្មែរធ្វើឲ្យមានការកោតសរសើរនិងចែករំលែកច្រើនមែនទែននៅលើបណ្ដាញសង្គម Facebook សូមអញ្ជើញលោកនាងទស្សនាបាទThank you.
ឧបករណ៍តន្ត្រីរបស់ខ្មែរបុរាណដែលបានប្រគំយ៉ាងពិរោះហើយមានការចាប់អារម្មណ៍ច្រើនពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដោយសារតែប្អូននៅក្មេងប៉ុន្តែមានទេពកោសល្យល្អអរគុណច្រើនលោកនាងបានទស្សនាហើយឥឡូវយើងបន្តមករឿងរ៉ាវមួយទៀតដែលតាក់ទងទៅនឹងរឿងសិស្សសាលានៅស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមវិញគឺថាបង្ខំចិត្តរៀនទាំងដំបូលធ្លុះធ្លាយស្ថានភាពយ៉ាងណាលោកនាងទស្សនាបាទលោកនាងសិស្សសាលានៅភូមិស្វាយផ្អែមឃុំដងក្តាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបានបង្ខំចិត្តនៅក្រោមសាលារៀនដែលមានដំបូលធ្លុះធ្លាយបាទគាត់រៀននៅក្នុងនៅក្រោមសាលារៀនធ្លុះធ្លាយហ្នឹងនឹងបានអំពាវនាវឲ្យស្ថាប័នពាក់ព័ន្ធនិងសប្បុរសជននានាជួយកសាងអាគារនិងដំបូលឡើងវិញបាទលោកនាងបានឃើញហើយទស្សនវិជ្ជានេះដោយខ្លួនឯងមិនចាំបាច់ខ្ញុំអធិប្បាយច្រើនទេជាយ៉ាងក៏ទ្រុះធ្លាយដែរហើយដំបូលក៏ទ្រុះធ្លាយដូចគ្នាប៉ុន្តែដោយសារតែអត់ជំរឹះអញ្ចឹងមិនដឹងទៅរៀននៅកន្លែងណាមានតែទ្រាំរៀនទៅវាក្តៅក៏ក្តៅហើយបើភ្លៀងមកក៏ទៅទឹកទៀតហើយមានប្រសងមានអីផងដែរដូចជាគង់រៀននៅក្នុងទីនេះដែរសង្ឃឹមថាបងប្អូនដែលចង់ជួយគឺអាចតាក់ទងទៅបានឬក៏ស្វែងរកនៅក្នុងភូមិស្វាយផ្អែមបាទទៅដល់ភូមិស្វាយផ្អែមនៅក្នុងឃុំដងក្តាស្រុកស្ទឹងត្រង់ឯណោះខេត្តកំពង់ចាមអាចចូលរួមចំណែកក្នុងការផ្តល់ជីវភាពកទានឬក៏ជួយកសាងសាលារៀនឬក៏បន្ទប់សិក្សាដល់ក្មេងៗទាំងអស់នេះដែលកំពុងតែជួបបញ្ហាដោយសារតែសាលាទ្រុះធ្លាយនិងដំបូលអីក៏ខូចខាតដែរអញ្ចឹងជាញឹកញាប់តែងតែឃើញបងប្អូនបង្ហោះថតមកដោយសារឥឡូវនេះយើងងាយស្រួលដែរដោយសារគាត់នៅបងប្អូនប្រជាពលរដ្ឋទាំងអស់ហ្នឹងស្ទើរតែអាចប្រាប់ព័ត៌មានគ្រប់គ្នាហើយបើទោះបីជាមិនទាន់ពិតប្រាកដ 100% មិនដល់តាណាឃើញនៅកន្លែងណាយ៉ាងក្រខ្សត់លំបាកពេកសម្រាប់សិស្សអីហ្នឹងគាត់ថតនៅលើហើយផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebook ហើយអញ្ចឹងវាអាចជាសារមួយបន្ថែមទៀតទៅកាន់រដ្ឋាភិបាលផងទៅកាន់ក្រសួងអប់រំបាទកាន់ក្រសួងអប់រំហើយនឹងទៅកាន់ប្រជាពលរដ្ឋទូទៅដែលគាត់មានចិត្តសប្បុរសចង់ជួយដល់ក្មេងៗដែលកំពុងសិក្សាអញ្ចឹងកន្លងមកមានសាលាជាច្រើនណាដែលនៅតាមជនបទហ្នឹងខ្វះបន្ទប់សិក្សាហើយក្មេងខ្លះត្រូវរៀនក្រោមដើមឈើក៏មានណាដោយសារតែបន្ទប់គ្មានបន្ទប់នៃការសិក្សាត្រឹមត្រូវហើយរៀនទាំងស្ថានភាពក្តៅហើយភ្លៀងក៏មកក៏ត្រជាក់ភ្លៀងមកក៏ត្រូវទឹកឲ្យជុំវិញយ៉ាងដែរអញ្ចឹងនៅតែមានស្ថានភាពបែបហ្នឹងបើទោះបីជាប្រទេសកម្ពុជាយើងទទួលស្គាល់ថាមានការអភិវឌ្ឍគ្រាន់បើទៅមុខហើយប៉ុន្តែនៅតែស្ថានភាពជួបបញ្ហាបែបហ្នឹងនៅតាមជនបទមួយចំនួនវាជាការពិតហើយវាមិនអាចការអភិវឌ្ឍគ្រប់ដំណប់បានទូទៅទាំងអស់នោះទេប៉ុន្តែយ៉ាងណាក៏ដោយក៏គួរតែមើលឲ្យគ្រប់ជ្រុងជ្រោយដែរនៅតាមមន្ទីរអប់រំពីព្រោះថាមន្ទីរអប់រំនៅតាមជនបទសំទុននៅតាមខេត្តមានមន្ទីរមួយនៅតាមស្រុកអីតាមដូចខ្ញុំដឹងនេះមានមន្ទីរមានមន្ត្រីអប់រំនៅតាមនឹងទៀតអញ្ចឹងមន្ទីរអប់រំស្រុកអីបន្ថែមទៀតអញ្ចឹងបើមានការខ្វះខ្វាត់អាចដាក់សំណើជួនកាលក៏ដាក់ដែរប៉ុន្តែសំណើនឹងមិនធ្លាក់មកអីជាដើមអញ្ចឹង
នេះជារឿងរ៉ាវតាក់ទងនឹងការអប់រំការអប់រំគឺជារឿងសំខាន់ណាស់នៅក្នុងសង្គមជាតិមានតែការអប់រំទេដែលអាចជួយអភិវឌ្ឍឬក៏ផ្នែកធនធានមនុស្សនឹងហើយសង្គមរបស់យើងរីកចម្រើនទៅបានក៏អាស្រ័យទៅលើធនធានមនុស្សនោះដែរពូកែខ្លាំងគឺមានប្រជាពលរដ្ឋមានចំណេះដឹងច្រើនអរគុណលោកនាងយើងបន្តមករឿងរ៉ាវមួយទៀតតាក់ទងទៅនឹងរឿងជនជាតិចិន2នាក់ប្រុសស្រីប្លន់តាក់ស៊ីតែមិនបានសម្រេចជនជាតិចិនទៀតហើយនិយាយទស្សនាកើតឡើងនៅថ្ងៃទី7ខែឧសភានៅជិតផ្សារគុំរស្មីឃុំតាដងស្រុកបាទីជនល្មើស2នាក់ប្រុសស្រីបានហៅតាក់ស៊ីជិះទៅកំពតតែបានយកកូនកំបិតភ្ជង់ប្លន់ដោយបានប្រតាយប្រតោបគ្នាជនរងគ្រោះក៏បានរត់មកប្តឹងសមត្ថកិច្ចចំណាយឲ្យជនល្មើសបានបើករថយន្តសម្ដៅទៅកំពតតែត្រូវខាត់ខ្លួននៅផ្លូវបំបែកអង្គតាសោមស្រុកត្រាំកក់បាទបាទនេះជាករណីដែលសមត្ថកិច្ចលើកឡើងថាជនជាតិចិន2នាក់ប្រុសស្រីតែម្ដងគឺលោកនាងបានឃើញរូបភាពហ្នឹងគឺថាមានប្រុសមានស្រីដែលជាជនជាតិចិនហ្នឹងគឺថារួមគំនិតគ្នាដើម្បីប្រងប្លន់តាក់ស៊ីតែមិនបានសម្រេចកន្លងមកមានការឡើងជាច្រើនដែរទាក់ទងនឹងជនជាតិចិននេះហើយបងប្អូនដឹងហើយខ្ញុំមិនចាំអត្ថាធិប្បាយច្រើនទេមានបញ្ហាអីខ្លះអីខ្លះអីខ្លះជួបនឹងហើយមានគុណសម្បត្តិអីខ្លះហ្នឹងប៉ុន្តែទូទៅយើងដឹងហើយនៅក្នុងលោកនេះកន្លែងណាក៏មានមនុស្សល្អក៏មានមនុស្សអាក្រក់ដែរជនជាតិចិនក៏មានជនជាតិចិនល្អល្អជាច្រើននៅគាត់មកវិនិយោគនៅក្នុងប្រទេសកម្ពុជាប៉ុន្តែក៏មានជនជាតិខ្លះខ្លះទៀតនឹងមកបង្កភាពអនាធិបតេយ្យឬក៏គិតថាប្រទេសកម្ពុជាងាយស្រួលនឹងការបង្កអនាធិបតេយ្យអញ្ចឹងគាត់ងាយស្រួលគាត់គិតថាប្រទេសយើងរញ៉េរញ៉ៃឬយ៉ាងម៉េចបានជាគាត់នាំគ្នាមកប្រព្រឹត្តអំពើប្រេះផ្ដាសនៅស្រុកយើងដូចជាសេរីណាពេលខ្លះកាប់ចាក់គ្នាក្នុងកន្លែងផឹកស៊ីក៏មានខ្លាំងកន្លែងរួមកំសាន្តក៏មានតាមផ្លូវបាញ់សម្លាប់គ្នាក៏មានផ្លន់ឆក់កាប់សម្លាប់នឹងគឺច្រើនមែនទែនប្រហែលជាគាត់គិតថាគាត់បញ្ហាទៅអាចរត់ទៅប្រទេសគាត់វិញបានឬយ៉ាងណាទេប៉ុន្តែយ៉ាងណាកម្ពុជាមានច្បាប់កម្ពុជាមិនអាចអត់អោនចំពោះជនណាក៏ដោយជនជាតិណាក៏ដោយទាំងជប៉ុនទាំងចិនទាំងវៀតណាមទាំងប្រទេសដទៃក៏ដោយឲ្យតែមកដល់កម្ពុជាហើយមិនគោរពច្បាប់កម្ពុជាត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់រត់រួចទេ